ពេលនោះខែអង្គការមិត្តសម្លាញ់គាត់បានចោះទៅកន្លែងដូចជាជន់ក្រីក្រអញ្ចឹងណាអ្នកគ្រូក៏គាត់ចោះទៅដល់ផ្ទះហ្នឹងណាហើយសួរថាខ្ញុំគួរសារយើងខ្វះខាតអីអញ្ចឹងឯងគាត់ស្បងតែគាត់បាយធ្វើបាបម៉ាក់ខ្ញុំអញ្ចឹងដល់ពេលទៅគាត់ក៏បានរៀនគ្នាទៅពេលអញ្ចឹងហើយខ្ញុំត្រូវឈប់រៀនដើម្បីធ្វើការអង្ចាក់មួយគេផង ពេលដែលខ្ញុំចេញមកពីម៉ោង4ខ្ញុំត្រូវទៅជួយលក់ដូរម៉ាក់ខ្ញុំផងលក់បន្លែលក់អីអញ្ចឹងខ្ញុំក៏សុំម៉ាក់ខ្ញុំមករៀនម្ដងអញ្ចឹងទៅខ្ញុំក៏ឈប់ធ្វើការអង្ចាក់មកជួយមើលរៀនសម្អាងបានប្រាំខែខ្ញុំចង់បើសិនជាខ្ញុំមានសមត្ថភាពខ្ញុំចង់បើកហាងមួយដែលធំបំផុតហើយនឹងល្បីជាងគេអ្វីដែលខ្ញុំសម័យទុកនឹង ក៏ជាជួយគ្រួសារខ្ញុំឲ្យធូរធារនិងមានមាត់និងគេដូចជាគេក្មេងដែលមានក្រុមគ្រួសារគេជាអ្នកមានមួយរូបដែរ